ហើយអំពីករណីមួយដែលកំពុងតែផ្ទុះកក្រើកនៅកម្ពុជាគឺទាក់ទងទៅនឹងរឿងការរំលោភបំពានផ្លូវភេទទៅលើកុមារីជាច្រើនអ្នកហើយដែលប្រព្រឹត្តឡើងដែលគេសង្ស័យថាប្រព្រឹត្តឡើងដោយកូនប្រុសរបស់គណៈសាសនាអ៊ីស្លាមជាន់ខ្ពស់មួយរូបដែលមានអធិបុលនៅប្រទេសកម្ពុជាឥឡូវនេះលោកសាការីយ៉ាមានវត្តមាននៅស្ទូឌីយោហើយខ្ញុំបាទសូមជម្រាបសួរលោកសាការីយ៉ាបាទបាទជាតារាហើយខ្ញុំបាទក៏សូមអឺ Assalamu alaikum ទៅកាន់អ្នកដែលកាន់សាសនាអ៊ីស្លាមទាំងអស់ដែលកំពុងទស្សនានៅពេលនេះបាទ Assalamu alaikum warahmatullahi wabarakatuh បាទអរគុណចารย์លោកសាការីយ៉ាហើយថ្ងៃនេះលើកជាលើកដំបូងហើយដែលខ្ញុំបាទឡើងមកជជែក តោះជាមួយនឹងលោកពេលនេះហើយអ្វីមួយដែលលោកអ្នកនាងកំពុងតែចង់ដឹងនឹងគឺករណីនៃការរំលោភបំពានផ្លូវភេទលើកុមារជាច្រើនអ្នកហើយនិយាយមែនទែនទៅពួកគាត់ជាជនជិតចាមទៀតហើយមានប្រវត្តិគ្រួសារនោះដូចជាអ្នកខ្លះមានជីវភាពក្រីក្រតទៅទៀតហើយឥឡូវនេះមានករណីដែលចាប់អារម្មណ៍ខ្លាំងនោះគឺតកតងតឹងជនសង្ស័យនោះគឺជាមនុស្សដែលមានអធិបុលអពុករបស់គាត់ដូច្នេះមានការសាកសួរគាត់នៅថ្ងៃនេះខ្ញុំចង់ឲ្យលោកសាការីយ៉ាជួយជំរាបជូនលោកនាងទៅតើតើសមត្ថកិច្ចបានសាកសួរអ្វីខ្លះអំពីគាត់នឹងបាទ បាទដោយដែលលោករៀបបានតាមដានខ្លះខ្លះហើយប្រហែលថ្ងៃមុននេះយើងឃើញថារឿងនេះវាកំពុងតែផុសផុលឡើងដូចឡើងនៅក្នុងសត្វតបយុវជន musulim ហើយនឹងមហាជនទូទៅហើយពិសេសគឺអ្នកដែលកាន់សាសនាអ៊ីស្លាមទាំងអស់គឺជនជាតិចាមនៅកម្ពុជាហើយដូចជានៅក្រៅប្រទេសហិចឹងច្បាស់បាទខ្ញុំមានការសោកស្ដាយដោយសារនេះគឺជារឿងប្រវត្តិសាស្ត្រមួយនៅក្នុងសាកកុមចាមរកកអ្នកកណ្ដាកាន់សាសនាអ៊ីស្លាមនៅកម្ពុជាដែលមិនធ្លាប់មានករណីបែបនេះ បាទអ្វីដែលជាការកត់សម្គាល់មួយទៅនេះគឺឃើញថាករណីនេះវាមិនមិនកើតឡើងលើជនសាមញ្ញនោះទេគឺកើតឡើងទៅលើកូនអ្នកថ្នាក់ដឹកនាំជាន់ខ្ពស់នៃសាសនាអ៊ីស្លាមកម្ពុជាទៅទៀតបាទអឺសំខាន់នៅថ្ងៃនេះយើងឃើញថារយៈពេល២ទិដ្ឋប្រហែលជា២ទិដ្ឋ៣ទិដ្ឋនេះយើងឃើញថាមហាជនហាក់ដូចជាពុកគិញ្ជ្រោលមិនទាន់ដល់ថាតើករណីនេះវាកើតឡើងដោយរបៀបណាហើយជនសង្ស័យនោះ រួយ២សម្ដេចច្បាប់រក ojana នេះគឺជាកតាដែលគេប្រយោជន៍បរំពីប្រខាតាមខ្ញុំដឹងកន្លងមកនេះគឺមានអ្នកធំខាងការពារហើយញោមបានសួរប្រភពចិញ្ចានពិសេសនៅដែលដឹងរឿងពិបាកកត់ហើយនៅថ្ងៃនេះខ្ញុំសូមលើកឡើងអំពីការដែលគេបលី បានខាត់ខ្លួនจนสงสัยបានហើយយើងសោកស្ដាយដែរយើងបានព្យាយាមយើងបានព្យាយាមតតងទៅខាងប៉ូលីសនងការផងខាងខាងនយោបាយឋានប្រចាំការជួយដូរមនុស្សផងដើម្បីសួរអំពីបញ្ហានេះបន្ថែមប៉ុន្តែយើងមិនអាចតតងបានប៉ុន្តែដូចយើងឃើញហើយគឺសារព័ត៌មានដ៏ស្និទ្ធនឹងរដ្ឋាភិបាលនឹងដែលល្ងៀងនឹងយកប្រភពពីប៉ូលីសអីបានហ្នឹងបានចោះផ្សាយនៅថ្ងៃនេះហើយថាជនសង្ស័យដែល ដែលគេសួរនាំនោះគឺជន់សង្ស័យមិនតวนសារភាពទាំងស្រុងនោះទេក៏ប៉ុន្តែទោះបីជាណាក៏ដោយតំណែងអាយកាក៏បានចេញដេកាខត់ខ្លួនហើយគុំខ្លួនបដអសន្ធជន់សង្ស័យគាត់ឈ្មោះអីហើយសមាជិកគូសាគាត់យ៉ាងយ៉ាងមិនលោកសាកាရိយ៉ាបាទជន់សង្ស័យឈ្មោះពេញរបស់គាត់គឺកាម៉ារ៉ូទីនសូហៃទីសូហៃមីសំទុះកាម៉ារ៉ូទីនសូហៃមីហើយ យើងគាត់គឺជាកូនរបស់ចាំងវ៉ាងនៃគណៈដឹកនាំជាន់ខ្ពស់សាសនាអ៊ីស្លាមកម្ពុជាហើយបើយើងមើលអំពីបលិសខាត់ខ្លួននេះគឺពាក់ព័ន្ធនឹងការបន្ទុកកេខ្មាស់បាទរកបៀតមានកេខ្មាស់លឺកុមារហ្នឹងហើយនឹងការរំលោភសេបសន្តិវៈបាទគឺករណីរំលោភយើងឃើញថាអ្វីដែលរបាយការណ៍របស់បលិសបានបញ្ចេញឲ្យអ្នកសារពលរដ្ឋដឹកថ្ងៃនេះយើងឃើញថាមានកុមារឲ្យ4នាក់ដែលមានអាយុ13ឆ្នាំម្នាក់អាយុ14ឆ្នាំម្នាក់ ហើយនឹងអាយុ15ឆ្នាំពីរនាក់ហើយបើបើបើអ្នកស្រីមុំសមាលីដល់ជាប្រធានអង្គការមួយដល់ជួយកុមារនៅក្នុងមណ្ឌលរបស់គាត់ហ្នឹងបានអះអាងថាបានសេលើភេករបស់គាត់ថាគឺមានពាក្យបណ្ដឹង4ក៏ប៉ុន្តែបើយើងមើលសារព័ត៌មានរបស់រដ្ឋាភិបាលបានចុះផ្សាយនៅថ្ងៃនេះថាក្នុងចំណាត់4នាក់ហ្នឹងគឺបានដាក់ពាក្យប្រੰដ2នាក់ទេបាទហើយយើងនឹងចាំមើលចំណាការរបស់ទឡការបន្តទៀតបាទ ហ <mí> ើយតើតកតងតនឹងការដូចជាការឆ្លើយតបរបស់ខាងជនសង្ស័យវិញយើងអត់តន់អាចដឹងអីច្រើនពីគាត់ណាយើងមិនតន់ដឹងច្រើនទេបាទលោកសកាយាប្រហែលថ្ងៃមុនឃើញឪពុកគាត់លោកស៊ូកំរីហ្នឹងគាត់បានបោះសារលើ Facebook ហ្នឹងយ៉ាងម៉េចវិញបាទនឹងខ្ញុំនិងនាយដល់រឿងនេះបន្តិចទៀតប៉ុន្តែខ្ញុំចង់លើកអំពីករណីនេះបន្តិចសិនករណីករណីដែលខ្ញុំបានជួយសម្ភាសន៍ ជួយម្ដាយមេញរកកអាណាព្យាបាលរកកូនសិស្សផ្ទាល់ដែលបានធ្លាប់សិក្សានៅទីនោះក្នុងរយៈពេលដែលបានកាត់ឡើងមកភ្លៀងនេះយើងលោកនាងប្រកាសជាដឹងហើយអត្ថិជនមិនបានផ្សាយភ្លៀងភ្លៀងទេពួកនៅក្នុងដំណាក់កាលមួយដែលខ្ញុំកំពុងតែតាមដានលឺរឿងនេះឲ្យបានច្បាស់លាស់នៅឡើយពីព្រោះថាដែលកាត់ឡើងដំបូងខ្ញុំឃើញលឺលឺបណ្ដាញសង្គមខ្ញុំក៏មិនជឿដែរស្ងថាមិនជឿបងប្រុសអី វាជាមិនមែនជាដូចខ្ញុំបានជម្រាបជូនអំពីម៉េចទេឲ្យវាមិនមែនជាកើតឡើងប្រព្រឹត្តឡើងដោយអ្នកសាមញ្ញជនធម្មតាទេគឺជាអ្នកដើរឬគុលនិសាសនាគឺអ្នកចេះដឹងប៉ុន្តែខ្ញុំចង់បញ្ជាក់បន្តិចបើយើងមើលទៅអ្នកចេះដឹងតើปกរបស់គាត់ទេប៉ុន្តែបុគ្គលជនសង្ស័យនេះខ្ញុំសួរមិត្តភក្តិខ្ញុំចិត្តស្ម័គ្រថាគាត់មិនរៀនខាងសាសនាចេះដឹងអីទេប្រហែលទេបាទយើងជិងសុំបាញ់ចាច់បញ្ញាច្បាស់គុំទីងរឿងនេះភ្ជាប់គ្នាតេតងរឿងសាសនាអីទៀតណាបាទ ហើយនៅក្នុងនឹងអ្វីដែលជាការសំខាន់នឹងគឺថាខ្ញុំបានសំភ ih ទៅលើបានសំភ ih កុនសើមួយចំនួនដែលគាត់ធ្លាប់រៀននៅនឹងហ្នឹងហើយគាត់ឈប់ហើយអាអ្នកខ្លះហ្នឹងការប្តីការឯថែមទៀតហើយបានមានគ្រូសាស្ត្រមានអីគាត់លើកឡើងដោយដូចគ្នាថាបុគ្គលសូហៃមីនេះគឺបានមានមានកែខ្មាស់ហើយសេះជាចានចំនួនមកហើយមិនជារឿងថ្មីទៅទៅទេបានរឿងនេះបានការឡើងច្រើនឆ្នាំមកហើយក៏ប៉ុន្តែ កូនសាសក្មេងយើងដឹងអាយុ13ឆ្នាំ12ឆ្នាំ14ឆ្នាំអីចឹងមាន15ឆ្នាំកូនក្មេងគំរាមអ្វីដែលសំខាន់គឺគំរាមទៀតនៅពេលប្រព្រឹត្តឲ្យគំរាមឲ្យកូនខ្លះមកពីខេត្តកូនអ្នកក្រកូនកំប្រាក៏មានដែរហើយមិនហ៊ានទេមិនហ៊ានប៉ណ្ងអីទេគឺបុគ្គលនឹងបានគំរាមអញ្ចឹងរឿងរាវហ្នឹងរហូតដល់ អ្នកជំនាញនឹងក៏ដឹងដែរប្រតែគេមិនហ៊ានធ្វើអីហើយនៅមុននឹងការផ្សាយនេះខ្ញុំបានជួបម្ដាយមេងកុមារីរងគ្រោះម្នាក់ហើយខ្ញុំសុំមិនបញ្ចេញថាគាត់នៅខេត្តណាទេគាត់បានប្រាប់ថាដកូនក្មួយគាត់ហ្នឹងគឺជាកូនកំព្រាតទេម្ដាយពុកស្លាប់ហើយម្ដាយនឹងក៏មិនបាននៅក្នុងស្រុកគឺបានទៅរស់ស៊ីនៅក្រៅប្រទេសហើយអញ្ចឹងចាំតែស៊ីឆ្លុលគេយើណាហើយអញ្ចឹងទៅពេលដល់មកដល់ភ្លៀមនឹងមកដល់ផ្ទះភ្លៀមនឹងសួរនំមកក៏អត់ប្រាប់ដែរ អាប់ប្រាប់រីអាប់ពុកវិញមានអារម្មណ៍តក់ថាភ័យខ្លាចភាសាគម្រាមហ្នឹងណាអញ្ចឹងប្រកាសជាបកគលសុខហៃមីនេះបានបៀតเบียนខ្មួយរបស់គាត់មែនហើយសូមលោកនឹងស្ដាប់សំឡេងទាំងអស់គ្នាអំពីបៀតเบียนនេះបាទបាទគាត់បៀតเบียนកែខ្មាស់ហើយមានលេខទី1លេខទី2លេខទី3មិនថាគាត់ចេះតើបៀតเบียนផ្ដាយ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 អញ្ចឹងហើយខ្មួយខ្មួយខ្ញុំគាត់ក៏អាចនិយាយប្រាប់ខ្ញុំទេដោយសារគេគម្រាមគូគម្រាមថារឿងដែរអញធ្វើតើលើហែងហ្នឹងណាបើសិនជាហែងមកឲ្យម៉ែអ បានថាអញនឹងទៅជាមួយហែងបងណាសំបីតាហាឲ្យគាត់ទៅសួរមកគាត់អត់និយាយ៥ដងគាត់ចេះថាអត់អីទេអត់អីទេបាទបាទសំជិញបាទនៅតារាដូចដែលអ្នកស្រីអំបញ្ញមិញទៅជាម្ដាយមានបានប្រាប់អញ្ចឹងឃើញថាក្រៅពីស៊ូនំអីមិនដឹងរឿងផ្ទុះខ្លាំងហើយឃើញអ្នកផ្សេងឃើញកូម៉ានឹងឃើញបានយកទៅរូបភាពដែលកូម៉ាផ្សេងអ្នករងគ្រោះនឹងត្រូវបានអង្ការរបស់អ្នកស្រីម៉មសមាលីបានជួយគេបានគ្នាហ៊ានបញ្ចេញព័ត៌មានឲ្យដឹងចាតារាបាទបាទ អញ្ចឹងមានន័យថាអ្វីមួយដែលខ្ញុំចាប់បានជាសំខាន់ហ្នឹងគឺក្រៅករណីនេះដោយសារតែវាបាច់ធ្លាយមានការទម្លាយចេញនៅព័រមៀនតាមរយៈជំនួងគ្រោះហ្នឹងហើយលោកសាការយាបានសាក់សួរទៅអ្នកមុនមុនហ្នឹងតាមពិតករណីបែបនេះសិរៀងគ្នានេះធ្លាប់កើតមានយូរមកហើយតាំងពីសិស្សជំនាន់ឆ្នានមុនទៀតបាទអញ្ចឹងសង្គមថាការទិញមកកេតរបស់សហនគរអាចនឹងមានពលឺឬមួយក៏មានអីថ្មីសម្រាប់ឆាប់ឆាប់នេះឥឡូវខ្ញុំចង់ងាកមករឿងសាលាវិញដោយសារកលែងនៃពួកគាត់ទៅហ្នឹង ត <Tab>, <touchdowns that'... tab ,esselera> the <asan> ើបន្ទាប់ពីផ្ទុះរឿងរ៉ាវនឹងឯតាខាងសាលានឹងគេធ្វើមិនได้ជាមួយនឹងសិស្សដតីទៀតនឹងបាទបាទអ្វីដែលសំខាន់រឿងនេះវាគួរចាប់រំមើលតើនៅពេលដែលនេះជាចម្ងល់មួយរបស់មហាជនរករបស់ខ្ញុំដែលជាអ្នកដល់កាន់សាសនាអ៊ីស្លាមបាទមានរូបដែរហើយមានការសោកស្ដាយនៅពេលដែលឃើញថ្នាក់ដឹកនាំសាលានេះហាក់បីដូចជាជួយបាត់បាំងរឿងនេះ បើតាមមើលទៅបើតាមជំលការទៅជួយបတ်បាំងនេះតំណងជាខ្លាច់ខូចឈ្មោះកែឈ្មោះសាលាក៏ប៉ុន្តែការជួយបတ်បាំងនេះហើយដែលវាធ្វើឲ្យមានកាលៈទេសៈកើតឡើងជាបន្តបន្តបើតាមយើងពិនិត្យមើលទៅហើយប្រភពខ្លះក៏អះអាងបែបហ្នឹងដែរអ្វីដែលសំខាន់យើងដឹងហើយប្រហែលថ្ងៃមុននេះនៅពេលដែលមានផ្ទុះរឿងនេះកើតឡើងគឺខាងសាលានឹងបានចេញសេចក្តីប្រកាសព័ត៌មានមួយហើយបកស្រាយថាកូនសិស្សហ្នឹង ม <m Col -cheon -secae> <mum> ัน <pues> ព <aujourd 'yne> you know so, so so េញចិត្តទៅនឹងបកគលជន់សង្ស័យឈ្មោះសូហាមីនេះបានដកហូតទូរស័ព្ទវិវិន័យរបស់សាលាធម្មតាគេធ្វើអញ្ចឹងច្រើនត្រឹមតែដើម្បីឲ្យសិស្សខំរៀននេះមិនឲ្យកាន់ទូរស័ព្ទអញ្ចឹងណាគេបានអះអាងអញ្ចឹងថាដកហូតទូរស័ព្ទប៉ុន្តែមានក្មេងស្រីម្នាក់ដែលក្មេងស្រីទាំងអស់នឹងឲ្យទូរស័ព្ទប៉ុន្តែមានម្នាក់គឺអត់ប្រាប់ឲ្យទូរស័ព្ទហើយអត់ប្រមឲ្យទូរស័ព្ទកសូហាមីនឹង អ <sharp <sharp ឺសុហើយមេនឹងទៅទៅបង្ខំដកយោហតយកទូរស័ព្ទមកឃើញទូរស័ព្ទរបស់ក្មេងនឹងមើលរឿងអាក្រក់នេះគឺជាសម្លេងបែកឃ្លីយទេមិនបែកផ្កាពណ៌មានទេខ្ញុំនឹងច្រឡំបាទសម្លេងបែកឃ្លីយហើយសម្លេងបែកឃ្លីយនឹងត្រូវបានគេស្គាល់ថាគឺជាបងប្រុសរបស់បងប្រុសបង្ការរបស់ជនសង្ស័យឃើញថាការពៀជនសង្ស័យ បងងាកមកសេចក្តីប្រកាសព័ត៌មានរបស់ខាងសាលាវិញគណៈប្រកងសាលានឹងគឺយើងឃើញបានមានប្រមាណចំណុចដូចលោកនាយបានឃើញនេះប៉ុន្តែអ្វីដែលជាកតាការសំខាន់ហ្នឹងបានទាញឬនឹងភ្ជាប់ទៅរឿងនយោបាយវិញចោតថារឿងនយោបាយនឹងអ្វីបិទបាំងអីហើយទីលក្នុងសេចក្តីប្រកាសព័ត៌មាននេះថែមទាំងគម្រាមគំហែងដល់ដល់អ្នកដែលបញ្ចេញព័ត៌មានលឿនបណ្ដាញសង្គមតំបងនឹងដែលរៀបរាប់ថាមានជួនរងគ្រោះ18អ្នកអញ្ចឹងជាដើមហ្នឹងណាមានជួនរំលោភបាន6អ្នកអញ្ចឹងជាដើមក្នុងទិសដៅគម្រាម កិច្ចការសោកស្ដាយអ្វីដែលសំខាន់មួយទៀតនឹងក្រៅពីកើតហេតុហ្នឹងគឺមានរហូតដល់គណៈគ្រប់គ្រងសាលាហ្នឹងខ្ញុំសូមអានឈ្មោះតែម្ដងទៅគឺឈ្មោះអារ៉ាហ្វាតដែលជាដែលស័ក្តិសិទ្ធិដែលជាមិនដៃមីងចូលក្នុងគ្រួសារប្រាប់ហ្នឹងទៅបជោចបជោលឲ្យសិស្សហ្នឹងទៅសាលារៀនវិញហើយឲ្យសិស្សហ្នឹងទៅរៀនធម្មតាទៅ ហើយកុំឲ្យដាក់ពាក្យប៉ឹងដាក់អីអីចើណាហើយនៅក្នុងសាលានៅក្នុងនេះស្តីប្រកាសព័ត៌មាននេះបានបញ្ជាក់ថាសាលាបើកធម្មតាក៏ប៉ុន្តែអ្នកជិះខាងសាលាហ្នឹងក៏ខ្ញុំបានសួរសាលាហ្នឹងគាត់ថាអត់មានសិស្សរៀនទេនៅប្រហែលជា20នាក់នៅសាលាបច្ចុប្បន្ននៅស្ថាត្រូវគាកថ្ងៃប្រឡងគ្នាត្រមនៅដើម្បីចាំប្រឡងសិនហើយអ្នកជ្រើសរត់ចេញអស់ហើយហើយម្ដាយមីនរដល់ទៅយកក្មួយកាលពេលថ្ងៃទី6តុលាហ្នឹងក៏អហាងដូចគ្នាដែរនៅពេលហ្នឹងហាប់ដូចចបោកចបល់ឆោឡើងអ្នក រៀបចំអីវ៉ាន់អីតមេរៀបចំចាញ់ហើយខ្ញុំក៏មានវីដេអូឃ្លីបនឹងដែរប៉ុន្តែដោយសារអ្នកថតក៏និយាយលើសម្ដែងគាត់ខ្ញុំអត់ចង់ចាក់វីដេអូហ្នឹងការពៀរសវត្ថិភាពអ្នកថតអញ្ចឹងសេចក្តីប្រកាសព័ត៌មានរបស់ខាងគណៈសាលានេះគណៈគ្រប់គ្រងសាលានេះគឺវាខុសពីការពិតវាខុសពីអ្វីដែលកាត់ឡើងជាក់ស្ដែងហាក់បារីជួយការពៀរគ្នាហើយមួយទៀតហ្នឹងគឺអ៊ីម៉ាមខេតអ៊ីម៉ាមអ៊ីម៉ាមហ្នឹងជាអីគេវិញអ៊ីម៉ាមខេតនេះខ្ញុំសូមបញ្យល់តាមរចនាសម្ព័ន្ធសាសនាអ៊ីម៉ាមខេតហ្នឹងប្រៀបដូចជា បាក right. well. ់ខេតអញ្ចឹងច្បាយខេតអញ្ចឹងនៅក្នុងរជ្ជនាសពន្ធសាសនានឹងគឺមានអ៊ីម៉ាមខេតមានអ៊ីម៉ាមច្រកអញ្ចឹងណាអូមានតែដោយក្នុងពុទ្ធសាសនាវិញអាចថាជាព្រះមេគុនខេតឯងទៅមេគុនខេតឯងអញ្ចឹងជាដើមហើយអ៊ីម៉ាមខេតហ្នឹងក៏ជាកូនប្រសាររបស់គណៈចាងវាំងចន្ទពូឬលោកសុសកំរៃដែលគេឈ្មោះមូឌីយោសអូបាទដែលតែបញ្ចុះបញ្ចូលឲ្យមករៀនអញ្ចឹងណាហើយថាតើគេទៅលួងលួងបែបណាហ្នឹងសូមស្ដាប់សម្លេងបងប្អូនគ្នាបាទ អត់ដឹងតើគាត់មកមានអំណងអីទេដល់ពេលគាត់មកទៅគាត់មិននិយាយថាអាបើឃើញគេមកសំភារឃើញគេចូលមកសួរអីកុំអើរូបថតអីគេប្រយ័ត្នគេយកទៅផោហើយលបិខូចឈ្មោះអីចឹងឲ្យឡងក៏តាទៅវិញថាបែកខ្លាយឈ្មោះអីទេឥឡូវវាឲ្យលួយអស់ឈ្មោះនោះវាអត់ត្រូវខ្លាយទេម៉ោងឡើងថ្ងៃឡើងទីលែងខ្លាយឈ្មោះស្អុយនោះវាឲ្យលួយស្រាប់ហើយគាត់ថាចឹងទៅនៅឲ្យស្មប់អារម្មណ៍ទៅមួយទៅអង្គទូនហ្នឹងចាំទទួល24ម៉ោងឲ្យតែទៅវិញគាត់ទទួលគាត់ថាចឹងបាទដ ពី3អាធិត្យហើយយើងដល់ឃើញឆ្ងល់ហាត់អីបានជិះអត់មានអ្នកពាក់ដាក់ពាកប្រដឹងដោយសស្ថានភាពបញ្ចុះបញ្ជូលហើយក្រៅព្រះទីធាននឹងក៏មានករណីអ្នកធំអីគេជួយការពារដែរការពារជំនសំសែងដែរមានថាខ្លាចមែនតើតាមចន្ទបទគឺពិសេសគឺខ្ញុំធ្លាប់រស់នៅតំបន់ចន្ទបទនៅខេត្តកំពង់ចាមនឹងរកបណ្ដាខេត្តផ្សេងផ្សេងទៀតដែលយើងធ្លាប់ចុះទៅណាយើងឃើញហើយគឺមានការភ័យខ្លាចមែនតើមិនហ៊ានទេហើយបោកនឹងគេគំរាមអ្នកអាចប្រដឹងគេមិនឈ្នះគេទេអញ្ចឹងទៅប៉ុន្តែទោះយ៉ាងណាក៏ដោយ ការប៉ັດនឹងការប៉ັດរបស់ខ្ញុំជឿលើព្រះវិញຖືល្អបានល្អຖືអក្រក់បានល្អអក្រក់ហើយនៅក្នុងសាសនាក៏ចែកដូចគ្នាដែរហើយយើងយើងឃើញចាប់ប្រាំឃើញបដាបដាហើយបាទបាទឥឡូវងាកមករឿងឪពុករបស់ជនសង្ស័យនឹងវិញអ្នកណាក៏ដឹងដែរថាលោកសុសកំរីគាត់ជាសង្ឃថាជាមេរកនំ ជួនគពោះមករូបនៃសាសនាអ៊ីស្លាមផងឬមួយក៏ខាងជំនឿជាតិចាមផងខ្ញុំចង់នឹងថានៅពេលដែលអង្គទាំងអស់នឹងជាប់ពាក់ពន្ធឬមួយក៏កូនរបស់គាត់ប្រជាជនសង្ស័យអញ្ចឹងថាតើជំហររបស់គាត់បែបណាវិញលោកសកការយាបាទបើមើលទៅអវ័យដែលសំខាន់ករណីនេះបើសិនជាខ្ញុំក៏ងឿងឆ្ងល់ដែរនឹងឆល់ថាហេតុអីបានជាគាត់ជាមើដឹកនាំសាសនាហើយរឿងនេះគឺរឿងខុសនឹងសាសនាខ្លាំងមែនតើបើតាម អ្នកជិតខានប្រាប់ក៏ដូចជាអនុប្រជាបាលជំនងរងគ្រូហ្នឹងប្រាប់ដូចគ្នាមានខ្ញុំសួរមនុស្សដូចគ្នាប្រាប់ដូចគ្នាថារឿងនេះក៏ដឹងដែរអញ្ចឹងអ្វីដែលយើងមើលអំពីសេចក្តីប្រកាសព័ត៌មានរបស់ខាងគណៈគ្រប់គ្រងសាលាហ្នឹងវាស៊ីគ្នាដែរនៅចំណុចដែលម្ដាយមានរបស់ជំនងរងគ្រូបានប្រាប់យើងក៏ថាកូនសិស្សហ្នឹងបានទៅសុំផ្លាស់ប្ដូរអ្នកគ្រប់គ្រងអន្តេវាសិកដ្ឋានហ្នឹងទេគឺសวามីហ្នឹងគឺអត់មានរឿងអីខកពីហ្នឹងទេ ហើយគេក៏ព្រមប្រះបដោដែរអឺមនាយមីនឹងក៏បានប្រាប់ថាកូនសិស្សមួយក្រុមនឹងបានទៅប្រាប់គាត់ថាអត់ចង់ឲ្យគុកក្រុមទៀតដោយសារបកគលនេះជនសង្ស័យនេះបៀតเบียนកូនក្មេងបាទប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគាត់មិនព្រមគាត់អត់សហការជាមួយសមាគមឬក៏ប្រជុំនៅគណៈដឹកនាំសាសនាដែលដែលអាចអនុវត្តតាមច្បាប់សាសនាឬក៏យ៉ាងណាណាហើយអឺ ហើយឧស្សាហកម្មមួយសមាគមដើម្បីយកកូនហ្នឹងឲ្យសមាគមជំនាញចូលចម្លាយទេហើយស្ម័យករបផោះតាំងព្រួយទៅវិញបែរជាមិនព្រមឲ្យមិនព្រមមិនព្រមហ្នឹងហើយដែលវាអាចផ្ទុះរឿងដល់កម្រិតនេះហើយឥឡូវថាតើគាត់និយាយបែបណាសូមសំស្បសម្លេងអស់គ្នាបាទទីដែលមានរឿងចិត្តទុះឲ្យកុមារជំនាន់ក្រោយហ្នឹងអង្គទួនកំរៃហ្នឹងហៅពួកគាត់ទៅហៅទៅហៅទៅដោយសារអីពួកហ្នឹងប្រាមថាបើមិនជាអត់ដូរអ្នកគ្រប់គ្រងទេគាត់អត់រៀនទៀតទេគាត់ឈប់រៀនដល់ពេលទៅ អងទូនឹងហើយហើយពួកហ្នឹងក៏សួរទៅសួរថាពួកឯងចង់បានអីពួកទៅក៏ឆ្លើយថាចង់ដោអ្នកគ្រប់គ្រងដល់ពេលអ៊ីចឹងទៅតែអាអងអងសួរវិញថាអឺអញចង់បានលុយប៉ុន្មានហើយប្រាប់អញមកហើយពួកហ្នឹងឆ្លើយថាខ្ញុំអត់ចង់បានលុយទេចង់ដោអ្នកគ្រប់គ្រងគាត់ថាបើចង់ឲ្យអញដោកូនអញដូចឲ្យញយកក្បិតមអាតអញចឹងហើយដឹងអត់ទាំងនឹងទាំងអញដីនឹងដីអញកន្លែងនឹងកន្លែងអញហើយឲ្យអញលោកូនញយកទៅណាបើឲ្យសង់ដោមចឹងហើយយកក្បិតមអាតអញហ្មងមក បាទសុំបញ្ជាក់លោកនាងតិចលោកនាងមួយចំនួនបើទៅមកចោលស្ដាប់ទៅគាត់អាចឆ្ងល់ថាម៉េចសិលេងនេះឬចូលអញ្ចឹងសិលេងនេះតាមពិតយើងកែទេដើម្បីប្រជៀសទៅក្នុងការដាក់ទឹះដាវទៅលើសាក់សៃឬមួយក៏សាច់ញាតិរបស់ជនរងគ្រោះនឹងឯងបាទបាទដោយដើរគ្នាជម្រាបមិនអញ្ចឹងគឺប្រកបភ័យណាស់ម្នាក់ៗណាហើយអ្នកខ្លះនឹងសោកចិត្តអោបយំអោបទ្រូងដើម្បីថា យ <tAut pigeon bondes> anyway, ំក្នុងត្រង់យំក្នុងត្រង់ខ្ញុំនិយាយខុសយំក្នុងត្រង់អីចឹងទៅហើយមិនចេញមុខអីទេទី1ខ្មាស់គេផងទី2ខ្លាចគេផងយើណាខ្លាចគេផងចឹងហើយបាននិយាយការសំឡេងហ្នឹងហើយនៅមានសំឡេងច្បាស់ទៀតនេះខ្ញុំគន់ជ្រើសរើសយកសំឡេងតែមួយទេដើម្បីផ្សាយយើងពេលលេងជាងខ្លីខ្ញុំបានសំឡេងច្បាស់ទៀតហើយខ្ញុំចង់បញ្ជាក់ថាតើជនសង្ស័យឈ្មោះសូហាមីនេះគាត់អាចប្រព្រឹត្តអំពើបៀតបៀនហ្នឹងឬក៏រំលោភនឹងបានដល់របៀបណា នៅក្នុងសេចក្តីប្រកាសព័ត៌មាននេះក៏បានក៏បានបញ្ជាក់ដែរសុហាមីនេះគឺគ្រប់គ្រងសម្ដាប់ធ្នោតសន្តិសុខបាទបាទមើលការខុសត្រូវទៅលើអន្តរវិសក្តឋានហើយទៅលើសិស្សស្រីនឹងហើយបើតាមប្រពုហប្រាប់មកសិស្សស្រីនៅក្នុងនោះប្រហែលជា100នាក់ជាងហើយក្នុងក្នុងបន្ទប់1មួយមួយនឹងគេងរួមគ្នាពី7នាក់ដល់10នាក់អញ្ចឹងទៅហើយអ្វីដែលសំខាន់ដែលជន់សង្ស័យនេះបាទប្រព្រឹត្តបៀតបៀននឹងគឺថាងាយមែនតើ គឺគាត់មានបន្ទប់មួយនៅក្នុងនឹងដែរនៅជាន់ទី1នៅជាន់ក្នុងដែរហើយពេលខ្លះដូចយើងបានផ្សាយកឡងមកនេះហើយគាត់មានល្បិចច្រាមមែនតែនដូចនៅក្នុងផេកមួយដែលដាក់ចុះផ្សាយហ្នឹងនៅពេលកូនសិស្សណាខកទៅហៅទៅអបរំធ្វើជាអបរំណែននាំអញ្ចឹងណាក៏បិទលិទ្ធពេលហៅទៅម្ដងម្នាក់អញ្ចឹងទៅមួយករណីខ្លះទៀតទៀតហ្នឹងគឺប្រដាក់ទឹកនៅជាន់លើនោះអញ្ចឹងទៅប្រដាក់កូនសិស្សមកមួយទឹកនៅជាន់ក្រោមហើយដល់ពេលដល់ពេលអញ្ចឹងទៅ អឺនៅពេលដែលបដាច់ទឹកនឹងហើយអាចารย์ដែលអត់មានទឹកហ្នឹងគាត់ធ្វើជាចុះជុលហើយឲ្យឲ្យឲ្យក្មេងស្រីម្នាក់មើលពីខាងក្រៅអ៊ីចឹងទៅមើលខាងក្រៅទៅឃើញស្ងាត់ហើយចូលទៅប្រជួយធ្វើបន្តិចជួយធ្វើក៏ឆ្លៀតចាប់អ៊ីចឹងទៅហើយករណីដែលប្រទូសចុងក្រោយដែលខ្លាំងម្ល៉េះប៉ះក្មេងនឹងគាត់ស្រែកខ្លាំងម្ល៉េះហើយប្អើអើឆោលអលហ្នឹងបាននោមគ្នាអីៗវេចប្រវេចចេញរៀងខ្លួនហ្នឹងបាទហើយរសារពេលវិលិខ្លែងសារ1ថ្ងៃទេខ្ញុំចង់បច្ចៈអំពី អអំពីទូនទីរបស់ឪពុករបស់គាត់ហើយនឹងច្បាប់របស់គាត់បន្តិចយើងដឹងហើយថាលោកសុសកំរីក៏យើងហៅថាអ្នកអង្ညာសុសកំរីនេះជាចាងវាងនៅក្នុងចុងគុពនៅសាសនាឥស្លាមកម្ពុជាហើយនិកាយសាប់អីអញ្ចឹងនៅក្នុងកម្ពុជាគឺមានអង្ညာ២ បញ្ញាគួរមួយទៀតគឺនៃកាយអាមស្ណ្ឌហើយការដើរអង្ញាកុំលោកនេះកុំយល់ច្រឡំអីលោកមិនមែនជាអ្នកដែលរកសីមានបានឬក៏តាកេងប្រវាញ់គេហើយខ្លាចគេអ្នកមានហើយតែពេញងារចំពោះអង្ញាទេក៏ប៉ុន្តែលោកសោះកំរីចៅពុករបស់គាត់នេះក៏មានស្នាតាច្រើនណាស់នៅក្នុងសាសនាកុមអ៊ីស្លាមយើងនឹងនៅក្នុងសាសនាកុមអ៊ីស្លាមនឹងដូច្នោះហើយបានជាព្រះមហាខ្សាត់នឹងលោកប្រទៀន អើក៏រងងានេះជួនអអកញ្ញាសោះកំរីដល់គេហៅថាងាជាអកញ្ញាហ្នឹងហើយខាងអ៊ីម៉ាំសាន់ហ្នឹងក៏ដូចគ្នាដែរដោយសារមានកាយពីរអញ្ចឹងព្រះហាក្សាត់អតិរៈព្រះហាក្សាត់សម្ដេចព្រះរមសីអនុហ្នឹងបានឲ្យងាជាអកញ្ញាបាទហើយចង់ក្រោយដោយសារតែចិត្តចាប់មួយម៉ាត់ចង់ក្រោយចុះតារាបើមើលពីចាប់អ៊ីស្លាមវិញណាបាទ អ្នកដែលចាប់រំលោភគេហ្នឹងយើងឃើញឥណ្ឌូនេស៊ីមានការវិលខ្លាំងដោយសារគេអនុវត្តតាមតੰងរឿងតាមច្បាប់អ៊ីស្លាមហ្នឹងគឺគេចូលดុំថ្មគប់ហ្មងគេធ្វើដំណកម្មរហូតដល់ស្លាប់ប៉ុន្តែនៅកម្ពុជាយើងនៅស្អាយើងអនុវត្តតាមច្បាប់របស់ប្រទេសហ្នឹងគេមិនធ្វើអញ្ចឹងទេដោយសារវារំលោភសេពនោះធនធ្ងន់អញ្ចឹងណាគ្រាន់តែអ្វីដែលសំខាន់គេចង់តែអនុវត្តតាមច្បាប់ជាតិដែលមានដល់មានជាធរមានចឹងបីមើលច្បាប់ជាតិអំពីការរំលោភអីហ្នឹងគឺពី7ឆ្នាំដល់15ឆ្នាំហើយ នឹងមានការរំលោភលើអនិធិជននេះគឺមានស្ថានទំនោសថែមទៀតអញ្ចឹងវាទៅអាចច្រើនដែរបាទបាទអញ្ចឹងអរគុណច្រើនមែនតើលោកសកការីយាហើយយើងនៅបន្តតាមដានធានធាតាសំណុំរឿងនេះនឹងវិវត្តទៅយ៉ាងដូចមួយដេចនោះបាទលោកណេនៀងជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីឈានចូលមកដល់ទីបញ្ចប់ហើយក៏ប៉ុន្តែខ្ញុំមានព័ត៌មានផ្សេងបំផុតមួយចង់ជម្រាបជូនលោកណេនៀងគឺថាឥឡូវនេះគឺខាងរដ្ឋាភិបាលសម្រេចតែងតាំងលោកនុតសកវណ្ណាឲ្យធ្វើជាប្រធានមណ្ឌលអប់រំកាយប្រែ បិទទៅនៅវីដេអូដែលជំនឿចិត្តចិនមានការផកស៊ីហើយនឹងអាចមានករណីប្រើគ្រឿងញៀនផងនៅក្នុងបាតុពុននីកានឹងនេះគឺជាព័ត៌មានថ្មីចុងក្រោយដែលយើងទៅទៅទៅបានបាទ